ឲ្យតែយើងមានចំណីដាក់វាស៊ីគឺវាស៊ីរហូតគឺរើសស៊ីយើងខំកកេអញ្ចឹងទៅបាទស្រួលមែនតើហ្មងការចិញ្ចឹមអូនធ្លាប់ឃើញកណ្ដុរស៊ីចំណីទេឥឡូវខ្ញុំបាច់ចំណីវាស៊ីបាទបាទដោយសារស្មាននេះខ្ញុំចង់ដឹងមើលបាច់នោះស៊ីអត់អញ្ចឹងណាដូចជាកណ្ដុរកូនកណ្ដុរដែលយើងបង្កាត់មានអាយុ2ខែជាងហើយធំធំហ្នឹងបងប្អូនណាធំធំណាបាទវាស៊ីចេះស៊ីចំណីហើយអញ្ចឹងយើងអាចបាច់ស៊ីដូចមាន់អញ្ចឹងស្រួលចិញ្ចឹមណាបាទបាច់អញ្ចឹងហើយវារើសស៊ីអញ្ចឹងណាមើលវារើសស៊ីបាទអញ្ចឹងវានាំគ្នារើសស៊ីស្រួលទេបងប្អូនណាយើងចំចំណីវាអត់រើសទេបាទចំណីគឺស៊ីស្រូវចំណីសម្រាប់ចំណីគ្រាប់ពូជណាវាស៊ីទៅកណ្ដុរនេះធំធំអស់ហើយ1 7 8ខាំ6ខាំដោយសារកណ្ដុរឈ្មោះវាឆាប់ធំជាងកណ្ដុរមេកណ្ដុរឈ្មោះប្រហែលជា7 8ខាំហ្នឹងតែមើលវាស៊ីវាខ្លាចយើងដោយសារយើងបាច់ទៅវាខ្លាចផ្អើបាទឥឡូវស៊ីនាំគ្នាស៊ីចឹងបងប្អូនដែលចង់បានកូនកណ្ដុរយកប្រកាត់ចិញ្ចឹមធ្វើមេបាគឺមានហើយដោយសារមេបាយើងពេញប្រកាត់ហើយមួយអាទិត្យទៀតយើងអាចប្រកាត់បានហើយបងប្អូនណាមួយអាទិត្យទៀតយើងប្រកាត់បានហើយដោយសារអាឈ្មោះនេះទម្ងន់7ខាំហើយមេចាប់ពី5 6ខាំឡើងហើយចឹងមួយអាទិត្យអីទៀតយើងអាចបំបែកយកបន្តពូជបានហើយស្រួលឲ្យស៊ីបងប្អូនចំណីវាស្រួលឲ្យស៊ីមែនតើឃើញចំណីស៊ីបាច់វាស៊ីចឹងដើមនេះស៊ីញ៉ៃអូដូចយើងបាច់ចំណីមន់ស៊ីចឹងស៊ីមិនថាយប់មិនថាថ្ងៃទេឲ្យតែយើងមានចំណីដាក់វាស៊ីគឺវាស៊ីរហូតគឺរើសស៊ីយើងខំកកេអញ្ចឹងទៅបាទស្រួលមែនតើហ្មងការចិញ្ចឹមដោយសារយើងតម្រូវឲ្យវាស៊ីចំណីស្ងួតចំណីស្ងួតនោះមានដូចជាស្រូវពោតចំណីសម្រាប់ដោយសារយើងអត់មានកន្លែងដាំពោតដាំពៅដាំអីដូចគេមានកន្លែងដីវាវាស្រែអញ្ចឹងណាយើងនៅទីក្រុងយើងអាចប្រើចំណីស្ងួតបានអញ្ចឹងបងប្អូនដែលគាត់ចង់ទៅចិញ្ចឹមគឺមិនចាំបាច់រកចំណីស្រស់ទេចំណីស្ងួតហ្នឹងមានស្រូវមានពោតបាច់ខ្ញុំឲ្យវាស៊ីអញ្ចឹងហើយចំណីសម្រាប់លេងអញ្ចឹងដោយសារយើងទម្លាប់ឲ្យវាស៊ីអញ្ចឹងងាយស្រួលដើម្បីបងប្អូនយកទៅចិញ្ចឹមបន្តហ្នឹងមានភាពងាយស្រួលអត់ពិបាករកចំណីវាស៊ីបាទអញ្ចឹងវាស៊ាំនឹងចំណីដែលយើងឲ្យស៊ីហើយកណ្ដុរទាំងអស់នេះគឺវាស៊ាំវាមិនរត់ទៅណារួចទេប្រឡែងវាក៏ដឹងអត់រត់ទៅដែរដល់វាស៊ាំយើងឲ្យស៊ីអញ្ចឹងណាស៊ាំស៊ីចំណីអញ្ចឹងទៅរើសស៊ីស្មានហ្នឹងនេះខ្ញុំដាក់2ថ្ងៃចង់ដឹងមើលវាស៊ីអត់អង្គគឺកែស៊ីបាទអញ្ចឹងបងប្អូនដែលគាត់ចង់បានពូជកណ្ដុរយកចិញ្ចឹមបងអាចទំនាក់ទំនងបានខាងកសិដ្ឋានចិញ្ចឹមកណ្ដុរពេជ្រហូហ្នឹងបាទគឺមានពូជយកចិញ្ចឹមហើយបងប្អូនណាធំហ៎នេះពូជធំធំមេបាវា1គីឡូ2ខាំ1គីឡូបាទតកូមកកាត់មកធំធំនេះយុបាន2ខែ20ថ្ងៃហើយបងប្អូន2ខែ20ថ្ងៃហើយអញ្ចឹងខ្ញុំគាត់ទុករហូតបាទនៅសល់តែមួយអាទិត្យទៅ10ថ្ងៃទៀតទេធំធំមែនតើណាទៅ10ថ្ងៃទៀតពេញប្រកាត់មែនតើណាពេញប្រកាត់ហើយ